ព្រះអង្គអះអាងថាមនាលភិក្ខុទាំងឡាយឲ្យតែអ្នកទាំងឡាយមានព្រះពុទ្ធជាទីរលឹក មានធម៌ជាទីរលឹក មានសង្ឃជាទីរលឹក ពិតប្រាកដថតាតថាគតអះអាងធានាថាសំបីតែស្ដេចមាក៏ជ្រៀតជ្រែកចិត្តអ្នកមិនបានដែរឃើញទេរងៃពុទ្ធបរិស័ទដែលខ្មោចចេះតែចូលមកពីគាត់កុហកច្រើនពេកគាត់ថាយកពុទ្ធពធបតង់ជាទីរលឹកប៉ុន្តែគ្មានទេគាត់គ្មាននឹកអីទេថ្វាយអង្គមព្រះហើយទៅថ្វាយអង្គមអ្នកតាទៀតទៅរមបោះក្រហមទៅរលោកធូសោចទឹកទៀតហើយសូត្រមុខពុទ្ធកុហករហូតធัวនឹងនិយាយណាក៏កុហកដែរសូត្រមុខព្រះអង្គថាម៉េចណដ្ឋិមេសរណੰអញ្ញងវត្ថុដតីជាទីពឹងទីរលឹករបស់ខ្ញុំព្រះករណាមិនមានឡើយពុទ្ធោមេសរណੰវរាំងមានតែពពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករណាអេតេនសច្ចវច្ចេនៈសូមសេរីសួស្តីជាយមង្គលកើតមានដល់ខ្ញុំព្រះករណាដោយកិរិយាពោលនៅពាក្យសច្ចៈនេះអូសច្ចៈមកមកកុហកព្រះទៅរហូតកុហកទាំងខ្លួនឯងថាហើយថាក្រៅពីពុទ្ធពធផ្សំគ្មានយកស្អីវត្ថុស្អីក៏អត់ដែរកុហកព្រះរាល់ថ្ងៃអ្នកណាថ្វាយអង្គមរាល់ថ្ងៃកុហកព្រះរាល់ថ្ងៃកុហកពុទ្ធពធផ្សំរាល់ថ្ងៃមនុស្សឲ្យតែពាក់អំបោះក្រហមកុហកព្រះរាល់ថ្ងៃពាក់ខ្សែកថាកុហកព្រះរាល់ថ្ងៃប្រើយន្តកថាកុហកព្រះរាល់ថ្ងៃកុហករហូតពួកប្រាប់ព្រះអង្គថាអត់មានយកស្អីក្រៅពីពុទ្ធពធប្រសងជាទីរលឹកទេស្អីក៏អត់ដែរគឺដាក់ចិត្តតែមួយច្បាស់លាស់មិនអត់ទេគ្មានទេរួចតែពីនឹងទៅជឿនេះជឿនោះទៀតរឿងដែលយើងគ្មានលំនឹងនឹងហើយដែលពួកអមនុស្សនេះជ្រៀតបានដូចញោមស្រីរបស់ខ្ញុំកណាអាត្មាអញ្ចឹងពីមុនពួកអមនុស្សតាមចូលអាខ្មោចណានោះក៏ចូលអាព្រាយក៏ខាងត្បូងវត្តនោះក៏ចូលហើយព្រាយនៅតកែវតាមទៅចូលដល់ពោធិ៍សាត់ទៀតនឹងនៅពេលដែលគាត់អត់តាន់មានលំនឹងអត់តាន់យកបរតនត្រ័យជាទីពឹងទីរលឹកពិតប្រកបមកបដោយកាលនឹងពួកគាត់នៅជឿអញ្ចឹងដល់គាត់អស់ចិត្តទៅទៅជាមួយអាត្មាទៅអាត្មាឲ្យឲ្យគាត់ដាក់អញ្ចឹងណាអស់ជីវិតប៉ុណ្ណឹងហើយស្លាប់ស្លាប់ទៅដាក់ចឹងទៅដាក់ជីវិតដាក់ចឹងទៅតែស្លាប់ស្លាប់ទៅហើយថ្វាយចំពោះព្រះអង្គទៅធ្វើជាសិស្សរបស់ព្រះអង្គទៅថាមានតែព្រះអង្គមានតែពធមានតែព្រះសង្ឃជាទីរលឹកឈប់បែកឈប់បែកគំនិតថាចង់យកស្អីទៀតណាហើយបើត្រូវយកយកទៅទុកជីវិតចុងក្រោយនេះរៀនធម៌ទៅហើយផ្សព្វផ្សាយមេត្តាធម៌ទៅសំខាន់អាចុងក្រោយទៅងាប់ងាប់ទៅហ្នឹងវាលែងធ្វើទៅមកចាយើងនៅតែចេះតែធ្វើភ័យទៅរកគ្រូនេះភ័យទៅរកនេះទៅរកនោះអាហ្នឹងហើយអាហ្នឹងហើយដូចស្មានលើកពីប្រទេសដែលអត់ឯករាជ្យដែលគ្មានលំនឹងខ្លួនឯងភ័យទៅរកនេះភ័យទៅរកនោះភ័យទៅរកនេះអញ្ចឹងគេចុចចុចឡើងចុចចុចឡើងអញ្ចឹងគ្មានទេគ្មានលំនឹងទេអញ្ចឹងសតិនេះនគរកាយរបស់យើងនេះដូចជាប្រទេសហៅថានគរកាយសតិដែលរវាងតាមទ្វាភ្នែកតិចច្មន់ដាតកាយចិត្តនេះដូចជាទាហានដូចជាយោធាដែលការពារព្រំដែនមិនឲ្យឆ្លៀនពៀនបានអញ្ចឹងការយកពុទ្ធជាទីរលឹកពធជាទីរលឹកប្រសង្ឃជាទីរលឹកគឺជាតួសតិជាតួសតិមិនមែនយកមកពឹងយ៉ាងម៉េចទេគឺរលឹកឃើញសេចក្តីល្អរបស់ព្រះអង្គដោយករុណាដោយមុទិដោយដោយបញ្ញាដោយវិសុទ្ធិជាដើមឃើញលំអធម៌ដោយជាវិរិយគធម៌ជាដើមប៉ុន្តែអាចអញ្ចឹងទៅបានទល់តែរៀនមិនអាចតទេតទេថាលឺអាត្មាថាអូតែយកពុទ្ធពធប្រសង់ជាទីពឹងហើយប៉ុន្តែឈប់ពឹងអីជឿលោកហ៎ពុទ្ធជួយខ្ញុំផងខុសតទេខុសតទេទល់តែយើងរៀនសិនរៀនហើយយកមកអនុវត្តយកមកប្រតិបត្តិសិនបានដឹងថាអូចឹងតាអានឹងបានបាន